តាមពិតលលាក្បាលមនុស្សដែលត្រូវបានគេរកឃើញនៅអាហ្វ្រិកជាង40ឆ្នាំមុនមានអាយុកាលជាង 200,000 ឆ្នាំមកហើយក្រុមអ្នកវិទ្យាសាស្ត្រអន្តរជាតិទើបតែបានវាតម្លៃថាលលាក្បាលមនុស្សបុរាណមួយដែលបានគេរកឃើញនៅក្នុងប្រទេសក្រិចកាលពីប្រមាណទសវត្សរ៍មុនគឺមានអាយុកាលប្រមាណជា 210,000 ឆ្នាំនិងជារលាក្បាលដូចទៅនឹងអំបោមនុស្សនាសម័យទំនើបនេះដែរដែលគេហៅថាពពួក Homo sapiens ដូចនេះហើយវាគឺជារបបកំហើញយ៉ាងសំខាន់នេះបើតាមការដកស្រង់ចេញផ្សាយពីពួកសារព័ត៌មាន BBC នៅថ្ងៃប្រហ័សទី11ខែកក្កដាឆ្នាំ2019នេះលលាក្បាលនោះក៏ត្រូវបានគេរកឃើញនៅក្នុងរូងភ្នំមួយកាលពីកំឡុងទសវត្សរ៍ឆ្នាំ1970ហើយភ្លាមៗនោះក៏ត្រូវបានគេសន្មតថាវាគឺជារលាក្បាលរបស់អំបោមនុស្សម្យ៉ាងហៅថា Neanderthal ប៉ុន្តែតាមរយៈការប្រើប្រាស់បច្ចេកវិទ្យាវិភាគថ្មីៗនេះអ្នកវិទ្យាសាស្ត្រឥឡូវក៏បានរកឃើញថាតាមពិតទៅវាគឺជារលាក្បាលរបស់មនុស្សចំណាស់ជាងគេគឺតាំងពី 210,000 ឆ្នាំរបស់ពួក Homo sapiens ទៅវិញនោះទេរបបកំហើញថ្មីនេះក៏បានគាំទ្រទៅដល់ទ្រឹស្ដីថាពួក Homo sapiens ក៏បានធ្វើដំណើរចំណាកស្រុកជាច្រើនដងទោះបីពេលខ្លះមិនទទួលបានជោគជ័យក៏ដោយពីអាហ្វ្រិកមកកាន់តំបន់អឺរ៉ាស៊ីទ្វីបអឺរ៉ុបនិងអាស៊ីរួមគ្នាតាំងពីពេលរាប់សែនឆ្នាំមុនតំបន់អឺរ៉ុបភាគអាគ្នេយ៍គឺត្រូវបានគេចាត់ទុកថាជាយូរណាស់មកហើយជាច្រកផ្លូវដ៏សំខាន់សម្រាប់ឲ្យអំបោមនុស្សសម័យទំនើបសពថ្ងៃធ្វើដំណើរឆ្លងពីអាហ្វ្រិកចូលមកប៉ុន្តែរហូតមកដល់ពេលនេះផតាងដែលមានអាយុកាលចាស់បំផុតនៃអំបោមនុស្សអូម៉ូសេបៀននៅក្នុងតំបន់នេះមានអាយុកាលត្រឹមតែប្រហែលជា 50,000 ឆ្នាំប៉ុណ្ណោះយ៉ាងណាមិញក្រោយការរកឃើញថាលលាក្បាលខាងលើមានចំណាស់រហូតទៅដល់ 210,000 ឆ្នាំនិងជារបស់ពួក Homo sapiens វាគឺត្រូវបានគេចាត់ទុកថាជាតកតាងនៃអំបោមនុស្សសម័យទំនើបដែលមានអាយុកាលចាស់ជាងគេបំផុតដែលគេត្រូវបានរកឃើញនៅក្នុងតំបន់អឺរ៉ាស៊ីគណៈប្រភពដើមរបស់ពពួកអូម៉ូសេវៀនគឺនៅអាហ្វ្រិកខាងកើត